ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកត្របែកក្រហមទឹកត្របែកក្រហមនឹងគឺវាសម្បូរទៅដោយវីតាមីន C ជំនួយដល់សុខភាពយើងខ្លាំងណាស់យើងមើលគ្រឿងផ្សំអត់មានអីស្មុគស្មាញទេគឺមានផ្លែត្របែក 2 ផ្លែនិងទឹកបៃរយមីលីលីត្របើសិនជាបងប្អូនចង់បានទឹករាងខាប់បន្តិចអាចថែមត្របែក 1 ផ្លែទៀតក៏បានដែរបើសិនជាបងប្អូនចូលចិត្តរសជាតិផ្អែមបងប្អូនអាចបន្ថែមស្ករឬក៏ទឹកឃ្មុំទៅក្នុងទឹកត្របែកដែលយើងពួតហើយចំពោះវីដេអូនេះខ្ញុំមិនបានបន្ថែមស្ករឬក៏ទឹកឃ្មុំទេដោយសារខ្ញុំតម្រូវចំនួនជាតិរបស់ខ្ញុំគឺមិនចូលចិត្តរសជាតិផ្អែមខ្ញុំចង់ញ៉ាំទឹកត្របែកដែលមានរសជាតិធម្មជាតិពិតៗពីសាច់ត្របែកតែម្ដ
បល្អបងប្អូនគួរតែជ្រើសរើសយកត្របែកតែទុំឬក៏ជ្រាយស្រាប់មកធ្វើជាទឹកត្របែកម្យ៉ាងទៀតដើម្បីឲ្យទឹកត្របែកចេញពណ៌ក្រហមបានល្អគឺខ្ញុំគៀលយកផ្នែកសាច់កណ្ដាលនៃផ្លែត្របែកគឺឈៀលយកពណ៌ក្រហមក្រហមផ្នែកក្នុងនៃផ្លែត្របែកចំណែកឯផ្នែកសតិចតិចជាប់នឹងផ្លែត្របែកនិងសំបកគឺខ្ញុំអត់យកទេបន្ទាប់មកយើងកាត់ដុំតូចតូចដើម្បីដាក់ក្រឡុកយើងប្រើទឹកចំនួន300មីលីលីត្រសម្រាប់ផ្លែត្របែក2ខ្ញុំចង់បញ្ជាក់កន្លែងទឹកបន្តិចទឹកគឺយើងត្រូវតែប្រើទឹកដាំពុះឬក៏ជាទឹកសុទ្ធបើសិនជាបងប្អូនមានម៉ាស៊ីនគៀបយកទឹកបន្លែឬក៏ផ្លែឈើកាន់តែពិសេសទៅទៀតនៅពេលនេះទឹកត្របែកយើងក្រឡុករួចហើយអញ្ចឹងយើងត្រូវត្រងវាហេតុអីបានជាយើងត្រងពីព្រោះគ្រាប់ត្របែកហ្នឹងតែពេលយើងក្រឡុកក៏វានៅតែអត់បែកគ្រាប់ដែរអញ្ចឹងយើងត្រូវតែត្រងវាចានេះតែពេលយើងត្រងហើយគឺគ្រាប់ត្របែកបែបនេះចាគឺគ្រាប់ត្របែកវារឹកណាស់យើងក្រឡុកអត់បែកទេនៅពេលនេះទឹកត្របែកយើងបានត្រងរួចហើយយើងអាចញ៉ាំបានហើយនៅពេលនេះយើងទទួលបានទឹកត្របែកធម្មជាតិស្រស់ស្រស់មួយកែវយើងធ្វើញ៉ាំដោយខ្លួនឯងមានសុវត្ថិភាពអនាម័យនិងមានសារធាតុគីមីសូមអរគុណបងប្អូនចំពោះការទស្សនាវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុច Like Subscribe និងចុចសញ្ញារូបកណ្ដឹងដល់ Channel របស់នាងខ្ញុំមួយផងណាដើម្បីជាកម្លាំងចិត្តដល់នាងខ្ញុំបន្តធ្វើវីដេអូថ្មីៗជាបន្តទៅទៀតសូមអរគុណ